UN ICJ និងកម្ពុជាផ្ទាល់ត្រូវធ្វើដូចម្ដេចបើថៃចាញ់ហើយបែរជាមិនព្រមធ្វើតាមសេចក្តីសម្រេចមិនខ្វល់ថាថៃចូលឬមិនចូលសវនកម្មនោះទេបើដល់ពេលតុលាការយុត្តិធម៌អន្តរជាតិនៅតែបន្តនីតិវិធីនិងបើកសវនកម្មកាត់ក្តីទោះមានវត្តមានកម្ពុជាតែម្ខាងក៏ដោយមិនខ្វល់ថាថៃទទួលស្គាល់ឬមិនទទួលស្គាល់ធ្វើតាមឬមិនធ្វើតាមនោះទេសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិនៅតែមានសុពលភាពហើយពិភពលោកទទួលស្គាល់ជាមួយកម្ពុជាជារឿងចម្លែកមើលទៅទើសភ្នែកស្ដាប់ទៅទាស់ត្រចៀកថៃជាសមាជិកតុលាការយុត្តិធម៌អន្តរជាតិនិងគេឯងក្នុងពិភពលោកដែរតែបែរជាមិនទទួលស្គាល់យុត្ថាធិការនិងមិនធ្វើតាមសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិបច្ចុប្បន្នប្រទេសទាំង193ដែលជាសមាជិកអង្គការសហប្រជាជាតិក៏ជាសមាជិកតុលាការយុត្តិធម៌អន្តរជាតិដែរនៅទីនេះមិននិយាយអំពីវិធានការរបស់អង្គការសហប្រជាជាតិទាំងមូលនោះទេយើងនិយាយអំពីវិធានការរបស់តុលាការយុត្តិធម៌អន្តរជាតិនិងវិធានការរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតុលាការយុត្តិធម៌អន្តរជាតិដែលហៅកាត់ថា ICJ និងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលហៅកាត់ថា UNSC សុទ្ធតែជាស្ថាប័នមេធាងនៃអង្គការសហប្រជាជាតិដែលហៅកាត់ថា UN ទី1ចុះបើថៃមិនព្រមឡើងតុលាការយុត្តិធម៌អន្តរជាតិជាមួយកម្ពុជាបើបែបនេះមែនក៏តុលាការយុត្តិធម៌អន្តរជាតិនៅតែអាចដំណើរការនីតិវិធីនិងបើកសវនកម្មកាត់ក្តីបានដែរទោះជាមានតែកម្ពុជាក៏ដោយមាត្រា53នៃលក្ខន្តិកៈរបស់តុលាការយុត្តិធម៌អន្តរជាតិចែងថាបើរដ្ឋភាគីម្ខាងខកខានមិនបានបង្ហាញខ្លួនឬមិនចូលរួមក្នុងដំណើរការនីតិវិធីរួមទាំងសវនកម្មផងតុលាការយុត្តិធម៌អន្តរជាតិមិនបង្អាក់ដំណើរការខ្លួនឯងក្នុងការបន្តសំណុំរឿងនិងការបើកសវនកម្មនោះទេម្យ៉ាងទៀតរដ្ឋភាគីដែលជាអ្នកដាក់ពាក្យបណ្ដឹងពលគឺកម្ពុជាក្នុងសំណុំរឿងនេះអាចស្នើសុំឲ្យតុលាការយុត្តិធម៌អន្តរជាតិធ្វើសេចក្តីសម្រេចតាមការស្នើសុំរបស់កម្ពុជាយ៉ាងណាក៏ដោយតុលាការយុត្តិធម៌អន្តរជាតិត្រូវធានាថាការស្នើសុំរបស់កម្ពុជាមានមូលដ្ឋានត្រឹមត្រូវទាំងការពិនទាំងផ្លូវច្បាប់គោលការណ៍នេះធានាថាអវត្តមានភាគីម្ខាងគឺថៃមិននាំឲ្យតុលាការយុត្តិធម៌អន្តរជាតិធ្វើសេចក្តីវិនិច្ឆ័យដោយស្វ័យប្រវត្តិតាមតែការស្នើសុំពីភាគីកម្ពុជាដែលមានវត្តមានក្នុងតុលាការនោះទេទី2ចុះបើថៃចាញ់ក្តីកម្ពុជាហើយមិនទទួលស្គាល់ឬមិនព្រមអនុវត្តតាមសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិបើថៃរក្សាជំហររឹងរូសដូចនេះមែនតុលាការយុត្តិធម៌អន្តរជាតិមិនអាចធ្វើអ្វីលើថៃតាមរយៈកងកម្លាំងបានឡើយតុលាការយុត្តិធម៌អន្តរជាតិមិនមានកងកម្លាំងដើម្បីបញ្ជូនទៅកាន់ប្រទេសណាមួយឲ្យចាប់បង្ខំប្រទេសនោះអនុវត្តតាមសេចក្តីសម្រេចខ្លួននោះទេប៉ុន្តែត្រូវដឹងឲ្យច្បាស់ថាទោះប្រទេសនោះនិយាយឲ្យចំគឺថៃតែម្ដងដែលស្ថិតក្នុងសាច់រឿងនេះមិនព្រមទទួលស្គាល់ឬមិនព្រមធ្វើតាមក្តីក៏មិនមានឥទ្ធិពលណាមួយទៅលើសេចក្តីសម្រេចឬយុត្តាធិការរបស់តុលាការយុត្តិធម៌អន្តរជាតិទាល់តែសោះមានន័យថាឲ្យតែតុលាការយុត្តិធម៌អន្តរជាតិសម្រេចយ៉ាងម៉េចគឺយ៉ាងនោះហើយឧទាហរណ៍បើសម្រាប់ថាប្រាសាទចំនួន3គឺប្រាសាទតាមាន់តូចប្រាសាទតាមាន់ធំនិងប្រាសាទតាក្របីបូករួមទាំងតំបន់មុំ3ជាកម្មសិទ្ធិរបស់កម្ពុជានោះកម្ពុជាគឺជាម្ចាស់ហើយមានសិទ្ធិកាន់កាប់ប្រាសាទទាំង3និងតំបន់មុំ3នេះដោយថៃមិនអាចទាមទារឬចូលមកឈ្លានពានបានដាច់ខាត់ទោះថៃព្រមទទួលស្គាល់ការសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិឬមិនព្រមទទួលស្គាល់សូមបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាបានសម្រេចចិត្តរួចហើយតាំងពីថ្ងៃទី2ខែមិថុនាឆ្នាំ2025អំពីការរៀបចំឯកសារដាក់ទៅកាន់តុលាការយុត្តិធម៌អន្តរជាតិក្នុងទីក្រុងឡាអេប្រទេសហូឡុងដើម្បីឲ្យកាត់ក្តីរកឈ្នះចាញ់ជាមួយថៃលើប្រាសាទទាំង3និងតំបន់មុំ3នេះទី3ចុះបើថៃមិនព្រមទទួលស្គាល់ការសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិហើយនៅតែដាក់កងទ័ពនៅប្រាសាទទាំង3និងតំបន់មុំ3ដដែលក្នុងករណីនេះកម្ពុជាអាចដាក់បណ្ដឹងឬសំណើទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីឲ្យជួយធ្វើអន្តរាគមន៍
មាត្រា94នៃធម្មនុញ្ញអង្គការសហប្រជាជាតិកំណត់យ៉ាងច្បាស់ថារដ្ឋជាសមាជិកអង្គការសហប្រជាជាតិទាំងអស់មានកាតព្វកិច្ចគោរពតាមសាលក្រមឬសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិបើរដ្ឋណាមួយមិនគោរពឬជំទាស់នឹងការសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិភាគីម្ខាងទៀតដែលជាគូទំនាស់អាចនាំយកសំណុំរឿងនេះទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិផ្អែកតាមមាត្រា94ដដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចណែនាំឬឈានដល់ចាត់វិធានការដើម្បីឲ្យរដ្ឋដែលមិនគោរពប្រែមកជាគោរពនិងអនុវត្តតាមសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិបើរដ្ឋភាគីនោះនៅតែមានអ្នកមិនព្រមធ្វើតាមវិធានការដែលចេញដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៀតនោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចចេញវិធានការបន្តធ្វើឲ្យរដ្ឋភាគីនោះប្រឈមនឹងទណ្ឌកម្មផ្នែកសេដ្ឋកិច្ចជួបភាពឯកោខាងការទូនហើយបើកាន់តែធ្ងន់ធ្ងរមែនទេនោះអាចនឹងមានសកម្មភាពយោធាលើរដ្ឋភាគីដែលមិនព្រមធ្វើតាមនោះប៉ុន្តែចំពោះវិធានការចុងក្រោយគឺការប្រើសកម្មភាពយោធាគឺកម្រកើតមានណាស់ដូច្នេះថៃអាចប្រឈមមុខនឹងរឿងទាំងនេះបើមិនព្រមធ្វើតាមសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិនិងជំទាស់នឹងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគួរដឹងដែរថាការសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចកើតមានឡើងបាននិងអាចយកទៅអនុវត្តបានលុះត្រាតែសមាជិកអចិន្ត្រៃយ៍ទាំង5របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឯកភាពទាំងអស់គ្នាបើមានតែរដ្ឋសមាជិកណាមួយបដិសេធដែលគេហៅថាប្រើសិទ្ធិវេតូនោះសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងត្រូវបរាជ័យមិនអាចកើតមានឡើងបានឡើយរដ្ឋទាំង5ដែលជាសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគឺអាមេរិកចិនរុស្ស៊ីចក្រភពអង់គ្លេសនិងបារាំងតើថៃត្រូវប្រឈមនឹងអ្វីទៀតការមិនធ្វើតាមតុលាការយុត្តិធម៌អន្តរជាតិនិងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងធ្វើឲ្យថៃខូចកេរ្តិ៍ឈ្មោះលើឆាកអន្តរជាតិពិភពលោកនឹងមើលមកថៃក្នុងផ្លូវអវិជ្ជមានព្រោះថៃជាសមាជិកដែរតែបែរជាមិនអនុវត្តតាមអ្វីដែលស្ថាប័នកំពូលទាំងពីរនេះបានសម្រេចហើយបង្ហាញដល់ពិភពលោកថាថៃប្រឆាំងនឹងច្បាប់អន្តរជាតិចំណុចមួយទៀតបើតុលាការយុត្តិធម៌អន្តរជាតិចាប់ផ្ដើមដំណើរការនិងបើកសវនកម្មកាត់ក្តីលើសំណុំរឿងប្រាសាទទាំង3និងតំបន់បំបីហើយថៃបែរជាមិនចូលរួមនោះនឹងបង្ហាញឲ្យពិភពលោកឃើញយ៉ាងប្រចាក់ថាប្រាសាទទាំង3និងតំបន់បំបីជារបស់ខ្មែរទើបថៃមិនហ៊ានឡើងតតាំងគ្នានៅតុលាការយុត្តិធម៌អន្តរជាតិព្រោះដឹងខ្លួនមុនថាចាញ់ខ្មែរត្រង់ចំណុចនេះរឹតតែធ្វើឲ្យថៃខូចកេរ្តិ៍ឈ្មោះកាន់តែខ្លាំងមួយកម្រិតទៀតព្រោះចង់បានរបស់គេសូមរំលឹកព្រឹត្តិការណ៍ប្រវត្តិសាស្ត្រថាថៃធ្លាប់ចាញ់កម្ពុជា2ដងរួចមកហើយលើកទី1ឆ្នាំ1962តុលាការយុត្តិធម៌អន្តរជាតិសម្រេចថាប្រាសាទព្រះវិហារជាកម្មសិទ្ធិរបស់កម្ពុជាហើយថៃត្រូវដកកងទ័ពចេញពីតំបន់ប្រាសាទព្រះវិហារលើកទី2នៅឆ្នាំ2013តុលាការយុត្តិធម៌អន្តរជាតិប្រកាសថាសាលក្រមឬសេចក្តីសម្រេចរបស់ខ្លួនដែលចេញកាលពីឆ្នាំ1962គឺទុកជាបានការដដែលត្រង់នេះមានន័យថានៅឆ្នាំ2013តុលាការយុត្តិធម៌អន្តរជាតិនៅតែសម្រេចឲ្យកម្ពុជាឈ្នះថៃក្នុងសំណុំរឿងប្រាសាទព្រះវិហារដូច្នេះថៃត្រូវដកកងទ័ពចេញពីតំបន់ប្រាសាទនេះកម្ពុជាដាក់បណ្ដឹងសារជាថ្មីគឺជាលើកទី2ទៅកាន់តុលាការយុត្តិធម៌អន្តរជាតិដោយសារនៅឆ្នាំ2008ថៃចាប់ផ្ដើមដាក់កងទ័ពចូលមកឈរជើងក្នុងតំបន់ប្រាសាទព្រះវិហារប្រឆាំងនឹងសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិឆ្នាំ1962កាលនោះប៉ះទង្គិចគ្នាផ្នែកកងកម្លាំងប្រដាប់អាវុធពីឆ្នាំ2008ដល់ឆ្នាំ2011រហូតដល់ឆ្នាំ2013ទើបតុលាការយុត្តិធម៌អន្តរជាតិបើកសវនកម្មនិងសម្រេចឲ្យកម្ពុជាឈ្នះនិងថៃចាញ់ដដែលហើយថៃត្រូវដកកងទ័ពចេញពីតំបន់ប្រាសាទព្រះវិហារគួររំលឹកព្រឹត្តិការណ៍ប្រវត្តិសាស្ត្រទៀតថាទំនាស់ក្នុងរឿងតំបន់ប្រាសាទព្រះវិហារអំឡុងឆ្នាំ2008ដល់ឆ្នាំ2011នេះកម្ពុជាមិនមែនពឹងតែតុលាការ
យុត្តិធម៌អន្តរជាតិនោះទេតែថែមទាំងទៅដល់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៀតផងដើម្បីសូមឲ្យជួយធ្វើអន្តរាគមន៍ព្រោះថៃចាញ់ក្តីហើយបែរជានៅដាក់កងទ័ពបំពេញចូលដីកម្ពុជាទៀតគឺនៅតំបន់ប្រាសាទព្រះវិហារនេះឯងត្រឡប់មកនិយាយរឿងបច្ចុប្បន្នកម្ពុជាសម្រេចយកប្រាសាទទាំង3គឺប្រាសាទតាមាន់តូចប្រាសាទតាមាន់ធំប្រាសាទតាក្របីនិងតំបន់មុំបីទៅកាន់តុលាការយុត្តិធម៌អន្តរជាតិបន្ទាប់ពីកងទ័ពថៃចូលបាញ់ប្រហារដល់លេនដ្ឋានកងទ័ពកម្ពុជាកាលពីព្រឹកព្រលឹមថ្ងៃទី28ខែឧសភាឆ្នាំ2025បណ្ដាលឲ្យកងទ័ពកម្ពុជាម្នាក់លោកព្រិនតបាលឯកស៊ូនរ៉ុនត្រូវបាត់បង់ជីវិតនេះជាលើកទី3ហើយដែលកម្ពុជាប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិក្នុងទំនាស់រឿងប្រាសាទនិងទឹកដីជាមួយថៃរាជរដ្ឋាភិបាលថៃប្រកាសក្នុងសេចក្តីថ្លែងការណ៍ហើយលោកស្រីផែថងឋានឈិនវណ្ណនាយករដ្ឋមន្ត្រីថៃប្រកាសលើទំព័រ Facebook ក្នុងន័យដូចគ្នាថាថៃមិនទទួលស្គាល់យុត្តាធិការឬដែនសមត្ថកិច្ចឬសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិចាប់តាំងពីរឿងប្រាសាទព្រះវិហារក្នុងអំឡុងទសវត្សរ៍1960មកម្លេះរហូតមកដល់បច្ចុប្បន្ននេះខុសស្រឡះពីថៃកម្ពុជាបង្ហាញជំហរជាមុនសុខចិត្តព្រមទទួលយករាល់ការសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិក្នុងសមាជរួមរដ្ឋសភាព្រឹទ្ធសភាដែលត្រូវបានរៀបចំឡើងជាលើកដំបូងក្នុងប្រវត្តិសាស្ត្រកម្ពុជាពីថ្ងៃទី2ដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2025សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានប្រកាសដូចនេះថាកម្ពុជាសន្យាគោរពទៅតាមការសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិអតីតនាយករដ្ឋមន្ត្រីកម្ពុជាជិត40ឆ្នាំបង្ហាញផ្លូវដល់រាជរដ្ឋាភិបាលកម្ពុជាដែលត្រូវធ្វើថាកងទ័ពកម្ពុជាត្រូវវាយទប់ទល់ត្រឡប់ទៅវិញបើមានការឈ្លានពានឬការវាយប្រហារពីកងទ័ពថៃហើយទន្ទឹមនេះរាជរដ្ឋាភិបាលកម្ពុជាក៏ត្រូវទៅប្តឹងនិងសុំអន្តរាគមន៍ពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយដែលកម្ពុជាធ្លាប់ធ្វើរួចមកហើយក្នុងរឿងប្រាសាទព្រះវិហារអំឡុងឆ្នាំ2008ដល់ឆ្នាំ2011